OK ថ្ងៃនេះយើងមកវែកញែករវាងចម្បាំងលូហ្វីនិងលូស៊ីតើតួអង្គទាំងពីរហ្នឹងមួយណាខ្លាំងជាង OK យើងទៅវែកញែកទាំងអស់គ្នាទាំងអស់គ្នាបាទជាកិច្ចចាប់ផ្ដើមពួកគេបានសម្លក់សម្លឹងមើលលើក្រោមគ្នាផងដែរបាទពួកគ្នាបានសម្លក់គ្នាទៅវិញទៅមកហើយក៏បានលូស៊ីក៏បានបញ្ចេញក្អែករបស់គេហ្នឹងឲ្យបានពេលហ្នឹងលូហ្វីបានហក់ទៅមាត់លូស៊ីទៅពេលនោះលូស៊ីបានទប់ជាប់ធ្វើឲ្យកន្លែងហ្នឹងក៏កើតមេឃក៏កើតដីជាខ្លាំងពេលនោះពួកគេបានមាត់គ្នាហើយក៏សម្លក់សម្លឹងគ្នាទៀតផងដែរបាទពេលនោះពួកគេខំថ្មិញរៀងៗខ្លួនបានជន់គ្នាវគ្គនោះចម្បាំងពេលហ្នឹងពិតជាក្តៅកកកដូចបាយពុះចឹងបាទពេលហ្នឹងលូហ្វីបានចេញក្បាច់កុនហើយក៏បានធាក់លូស៊ីលូស៊ីក៏អាចទប់ជាប់ OK ពេលហ្នឹងលូស៊ីនិងលូហ្វីបានមកចេញហាក់ខីរៀងខ្លួនឯបាទវគ្គនោះពួកគេម៉ាត់គ្នាដោយប្រើហាក់ខីដែលរួមទៅធ្វើឲ្យដៃពួកគេក្លាយទៅជាដៃផងដែរពួកពួកគ្នាបានម៉ាត់គ្នាទៅវិញទៅមកហើយក៏បានចាប់ដៃគ្នាជាប់បាទហើយដល់ពេលហ្នឹងលូហ្វីបានម៉ាត់តែលូស៊ីគេទាន់ពេលហ្នឹងលូស៊ីបានមកពីក្រោយលូហ្វីហើយក៏បានម៉ាត់លូហ្វីផងដែរបាទវគ្គហ្នឹងលូហ្វីក៏មានអារម្មណ៍ថាកំពុងតែខឹងតិចតិចផងដែរបាទពេលហ្នឹងលូហ្វីបានខឹងជាខ្លាំងលូស៊ីក៏បានដកអាវរបស់គេបញ្ចេញសាច់ភេទជាសារបាទលូហ្វីក៏បានបញ្ចេញក៏បានដោះអាវបញ្ចេញសាច់ភេទរបស់ពួកគេពួកគេបានដកដង្ហើមធំលូពេលនោះលូហ្វីបានដកដង្ហើមធំហើយគេក៏បានសម័យបិទភ្នែកសម័យទៅដល់វគ្គគេបានប្រយុទ្ធជាមួយនឹងវគ្គនឹងលូហ្វីក៏បានប្រើអតិមេចុងក្រោយរបស់លូហ្វីផងដែរបាទពេលហ្នឹងសក់លូហ្វីខោលូហ្វីសក់លូហ្វីទៀតក៏បានប្រែក្លាយទៅជាពណ៌សផងដែរបាទវគ្គហ្នឹងលូហ្វីបានក្លាយទៅជាមនុស្សដែលមិនសូវគ្រប់ទឹកផងដែរបាទវគ្គហ្នឹងលូហ្វីបានហើយបានកម្លាំងអតិមេក៏បានទៅលូស៊ីលូស៊ីក៏បានញញឹមពេលហ្នឹងលូស៊ីបានញញឹមពេលនោះលូហ្វីបានក្លាយទៅជាមនុស្សដែលខួរក្បាលកំពុងតែវង្វេងវង្វាន់ផងដែរវគ្គនោះលូហ្វីបានឃើញអ្វីដែលខ្មៅខ្មៅហោះជុំវិញនោះហើយដល់ពេលនោះតាមពិតវាគឺជាអ្វីដែលពិតប្រាកដពេលនោះលូស៊ីបានក្លាយបានបំបែកផ្លែឈើពិសេសរបស់លូស៊ីហ្នឹងឲ្យដូចមានអានោះដូចនឹងលូហ្វីផងដែរវគ្គនោះលូបានរត់ទៅទៅកាន់លូហ្វីហើយលួនជាខ្លាំង OK បាទវីដេអូយើងក៏កាត់ដល់ទីបញ្ចប់ហើយស្អែកខាងស្អែកបាទខ្ញុំចេញវគ្គ2រឿងអីដែលពិសេសខ្ញុំសូមអរគុណដល់ការអ្នកដែលមើលវីដេអូនេះដល់ចប់ហើយកុំភ្លេចជួយចុច Subscribe ចុចសញ្ញាកណ្ដឹងឲ្យខ្ញុំផងបាទសូមអរគុណ។